ជំរាបសួរសួស្តីបងប្អូនក្មួយទាំងអស់គ្នាថ្ងៃនេះគឺគៀកដល់ថ្ងៃ Halloween ហើយអញ្ចឹងហើយកូននំក្មេងៗមករត់ទិញសម្ភារៈ Halloween អីចឹងទៅនេះមុននឹងបាច់ឆាក់ទៅដល់គេថានេះ3នាក់បងប្អូនក្បាច់ក្បួយណាធ្វើចេះសិលឯណាបើកទ្វារបើកអីអូយទៅណាអត់ថាអត់មានថាស្កាត់របៀបមិនទេ3នាក់គេនេះសប្បាយជាប់ហ្មងឡើយដើរឃើញគេឲ្យភ្លក់ឥឡូវនេះភ្លក់ទឹកមាញ់ឯនេះគេបន្តិចកូនបងនេះប៉ាន់ភ្លក់ហ្មងងាកមកខាងនេះវិញភ្ញាក់ព្រឺតហ្មងបងប្អូនអូយច្រើនខ្លាំងណាស់មើលក្មួយមានត្រូវមួយណាអត់លើនេះអូយកូនខ្ញុំនេះឆ្លេឆ្លាឯណានឹងអត់ខ្លាចទេណាតែឯណាតង់នឹងដល់ទៅពេលតែវិញខ្លាចរួញជើងប៉ុន្តែនៅទេហាមើលទូរស័ព្ទរឿងខ្មោចរងថ្ងៃបើដល់ពេលដល់ប្រឈមមុខរឿងពិតចឹងមនុស្សឈរចាស់ឈរកាន់ពងអត់ហ៊ានគម្រឹកទេខ្លាចអត់ហ៊ានដើរទៅណាទេអូឡើយនេះចំណោង哎呦我的妈！និយាយទៅក្នុងវីដេអូនេះខ្ជិលនិយាយឲ្យច្រើនណាបងប្អូនកូនមើលខ្លួនឯងថ្ងៃហ្នឹងមនុស្សច្រើនមែនតើបងប្អូនហើយច្រើនណាស់អិចជុំកដុំឆែបញាក់ដែរតាញាក់ហ្មងនិយាយទៅឃើញញ៉េចំណៅហើយនិយាយពិសេសអូយដៃជើងអីណាដល់កមើលទៅគួរញាក់សាច់ដែរនៅពិសេសឈុតកន្លែងខ្ញុំបងប្អូនហើយមានក្បាលមានដៃមានជើងម្រាមដងខ្លួនអីណាណៃគឺមើលទៅវារបៀបថាវាគួរឲ្យខ្លាចខ្លាំងហើយវាស្ទីមិនពុតហ៎មកកូនវាវិញក៏ប្លែកមែនតើពេលនេះដើរមើលរបស់ដើរទិញរបស់ហត់តែឡើងមហោឡើងញ៉ាំម្ដងហើយខ្ញុំមិនដែលដឹងសោះថាកូនរបស់ខ្ញុំមកជួយចិត្តញ៉ាំស៊ូស៊ីពិសេសនេះតែណាអត់សូវហ្មងតែហ្នឹងហើយក៏មុនតុងអត់ចេះញ៉ាំទេឥឡូវតុងក៏ចេះញ៉ាំច្រើនដែរបើគាត់ថាតុងធំហើយអញ្ចឹងគួរតែចេះញ៉ាំប៉ុន្តែអ្វីដែលសំខាន់តែញ៉ាំសាហាវកូនខ្ញុំមកជួយចិត្តមកអ៊ីអនញ៉ាំអាតាមរបៀបអញ្ចឹងដោយសារតែគាត់អាចរើសបានច្រើនមុខរបៀបដូច buffet អញ្ចឹងបងប្អូនអញ្ចឹងគាត់ចង់ញ៉ាំអីញ៉ាំនឹងទៅតែគ្រាន់តែថាថ្ងៃនេះរៀងមនុស្សច្រើនអញ្ចឹងរៀងញ៉ៃតិចបបាក់ហកកន្លែងអង្គុយបើមកជាមួយប៉ាគេវិញភាគច្រើនគេចូលចិត្តឡើងទៅលើអង្គុយញ៉ាំនៅហាងនៅអីចឹងទៅដោយសារប៉ាចូលចិត្តចឹងប៉ាចេះនៅរងចាំដើរចាប់ម្ហូបខ្លួនឯងហើយរកកន្លែងអង្គុយញ៉ៃចឹងឯងប៉ុន្តែកូនខ្ញុំវិញចូលចិត្តណាស់ឥឡូវនេះភ្លេចខ្លួនអត់ទាន់បានអីផងស្រាប់តែញ៉ាំមកប្រអប់ចង់អមអ្នកឯងហើយហេតុតុងនេះចូលដល់បាយភ្លើងមាន់ម្ដងនិយាយទៅអត់បានថតម្ហូបរបស់ញ៉ាំឯទៅបងប្អូនពួកឯងងាកតលិចអស់ងាកទៅកើតអស់លឿនមែនតើកូនខ្ញុំដាក់ថតឲ្យប៉ាមើលថាតែញ៉ាំច្រើនកុំភ្លេចជួយចុច Subscribe YouTube Channel របស់ ម្នាក់មួយផងណាបងប្អូនមួយអ្នកមើលតែញ៉ាំអាហ្នឹងឆ្ងាញ់មែនតើអាហ្នឹងរបៀបដូចចាហួយចឹងចាលីឆ្ងាញ់ខ្លាំងណាស់អាណាហើយតែដាក់អស់ហ្មងប្រហិតក៏អស់សាច់មាន់ក៏អស់ភ្លៅមាន់ក៏អស់ស៊ូស៊ីក៏អស់បាយក៏អស់ពេលទិញទឹកគិតថាគ្នាច្រើនយកដបធំហ្មងហើយចំណេញដល់ពេលហើយមានអីអត់មានកែវឥឡូវយកអាកែវដួសទឹកស៊ុបយើងដាក់ទឹកស៊ុបប្រហិតមកញ៉ាំហ្នឹងយកមកចាក់ទឹកញ៉ាំបណ្ដោយ